កាន់តែក្តៅហើយលោកឌួងឆៃថាមិនបានប៉ះអតីតភរិយាសូមបីបន្តិចហើយនឹងធ្វើការបកស្រាយនៅថ្ងៃបាទពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាសូមជួយចុច Share ម្នាក់មួយ Subscribe ពីជានឹងរូបកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗជាបន្តបន្តទៀតប្រចាំថ្ងៃបាទសូមរីករាយស្ដាប់ជាមួយខ្ញុំបាទដោយតទៅនេះលោកអ្នកបានជ្រាបរួចមកហើយថាកាលពីយប់ថ្ងៃទី30ខែសីហាឆ្នាំ2021អ្នកនាងដេតម៉ាលីណាបានឡាយវីដេអូទាំងអ៊ូលដើមកទៀមទារកយុតិធធជាមួយនឹងការសរសេរខេសិនយ៉ាងវែងអនឡាញផងដែរនៅមុនពេលឡាយនោះអ្នកនាងដេតម៉ាលីណាបានជូនដំណឹងថាថ្ងៃនេះនាងខ្ញុំសូមធ្វើការឡាយបង្ហាញអំពីបញ្ហាកើតឡើងមកលើរូបនាងខ្ញុំម្ដងទៀតហើយសំទុំម្ដងហើយម្ដងទៀតនៅម៉ោង 9:30 នាទីល្ងាចនាងខ្ញុំត្រូវការទៀមទារកយុទ្ធធរឲ្យកូននិងរូបនាងខ្ញុំផ្ទាល់ខ្ញុំសូមឲ្យច្បាប់ជួយរកយុទ្ធធរឲ្យខ្ញុំផងព្រោះនាងខ្ញុំមានការរស់នៅភិតភ័យនិងតក់ស្លុតខ្លាំងណាស់ជាពិសេសកូននាងខ្ញុំអាចនឹងមានបញ្ហាសតិអារម្មណ៍ដោយសារតែទង្វើអាក្រក់ស្រែកគំរាមនិងហិង្សាដ៏សាហាវរបស់ឪពុកបែបនេះដដែលដដែលកើតមកលើនាងខ្ញុំនិងកូនម្ដងទៀតហើយនៅក្នុងការឡាយនោះនាងដេតម៉ាលីណាបានរៀបរាប់រឿងរ៉ាវបន្ថែមទៀតក្នុងកំឡុងពេលសំទុះក្នុងកំឡុងនៅជាមួយនឹងលោកឌួងឆៃនឹងបាននិយាយរឿងកាត់ឡើងថ្មីថ្មីក្នុងកំឡុងនាំកូនទៅជួបលោកឌួងឆៃនោះដោយអ្នកនាងថាលោកឌួងឆៃប្រាភិសាមិនសំរុំកំហុកកន្ត្រាក់សោឡានរហូតនាងខំក្រចកធ្វើឲ្យនាងនិងកូនភិតភ័យក្រោយអ្នកនាងដេតម៉ាលីណាឡាយរៀបរាប់ទាំងនេះរួចមកនៅថ្ងៃទី31ខែសីហាឆ្នាំ2021នេះលោកឌួងឆៃបានធ្វើការបកស្រាយថាខ្ញុំបាទនឹងធ្វើការបកស្រាយនៅក្នុងថ្ងៃនេះខ្ញុំមិនបានប៉ះគាត់សូម្បីតែបន្តិចហេតុអីបានជាចោតប្រកាន់ខ្ញុំបែបនេះទៅវិញខ្ញុំនៅស្ងៀមស្ងប់ស្ងាត់ជាង6ខែហើយទោះបីជាគាត់មិនឲ្យខ្ញុំជួបកូនកូនខ្ញុំមិនដែលចង់ឈ្នះគាត់ហើយខ្ញុំកំពុងទទួលកំហុសនិងទទួលខុសគ្រប់យ៉ាងរហូតហេតុអ្វីមិនឲ្យខ្ញុំសុខផងបាទពុកម៉ែបងប្អូនប្រិយមិត្តអស់គ្នាបាទគឺរឿងតាក់ទងជាមួយរឿងរ៉ាវរបស់បាទអតីតបាទភរិយារបស់លោកឌួងឆៃបានចោទប្រកាន់ថាលោកឌួងឆៃបានប្រើបាទហិង្សានិងស្រែកកំហុកដាក់គាត់ផងដែរយីចុងបញ្ចប់នៃព័ត៌មាននេះក៏សូមធ្វើការអរគុណបាទចំពោះពុកម៉ែបងប្អូនប្រិយមិត្តអស់គ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដានជាមួយនឹងពណ៌រមៀនឆ្នែលរបស់ខ្ញុំបានរកកំហុសខុសឆ្គងទាំងឡាយឬក៏មានពាក្យលើលោកខ្វះខាតចំណុចណាមួយបាទនៃការអានព័ត៌មាននេះទាំងស្រុងនោះក៏សូមមេត្តាខន្តីនិងអភ័យទោសផងបាទសូមអរគុណនិងសូមជម្រាបលា